Ok, số đây mà đó thì nào nhé. Vậy nhưng bật tó mấy riêng xong thì bảo dương bật tó tiếtในក្នុងមេរៀនណាយើងផ្ដោតលើ topic មួយដែលយើងហៅថា family តែទៅមួយគ្រួសារយើងមានសំណួរចម្លើយចំនួន10ដែរហើយនៅក្នុងសំណួរខ្លះយើងបែងចែកមានបន្ថែមអូខេឧទាហរណ៍ថាសំណួរខ្លះមានអាចចេញទៅ2ឬក៏3សំណួរដែលវាមានន័យដូចគ្នាអញ្ចឹងណាឥឡូវយើងមើលសំណួរទាំង10ហ្នឹងសិនយើងមានទី1 how many people are there in your family ទី2 how many brothers and sisters do you have ហើយទី3 what are your brothers and sisters names ទី4 do you get along with your siblings and number 5 ទី5 are you the oldest among your brothers and sisters ហើយមួយទៀតគឺ what does your mother or father like and then number 7 what are your parents occupations number 8 ទី8ហ្នឹងគឺ do you have any nieces or nephews ទី9 do you stay with your parents ហើយចុងក្រោយwhat are you most like in your family ចុះយើងមានសំណួរទាំង10ហ្នឹងដែលយើងយកមកអនុវត្តឥឡូវយើងមើលពីសំណួរនីមួយៗជាមួយចម្លើយគំរូយើងអាចឆ្លើយទៅខ្លួនឯងបានការនេះមើលបើសិនជាយើងអត់នឹងឆ្លើយទៅរបៀបណាអាចយកគំរូខ្លះទៅថែមថយផ្លាស់ប្ដូរទៅគឺបានហើយអូខេយើងមើលសំណួរទី1គឺសួរថា how many people are there in your family អញ្ចឹងតើមានមនុស្សប្រមាណអ្នកនៅក្នុងគ្រួសាររបស់អ្នកអញ្ចឹងណាយើងអាចឆ្លើយថា there are 6 people ឬក៏6 members in my family អញ្ចឹងមានសមាជិកឬក៏មនុស្សចំនួន6នាក់ក្នុងគ្រួសារអញ្ចឹងបើយើងមានប្រមាណយើងដាក់ប៉ុណ្្នឹងមកមាន5នាក់យើងដាក់5មាន7នាក់7 8នាក់8អញ្ចឹងទៅ10នាក់10 people អញ្ចឹងទៅអញ្ចឹងវាអាស្រ័យទៅលើចំនួនឬយើងឆ្លើយថា in my family there are 6 people ឬក៏ there are 6 members អូខេអញ្ចឹងនេះគឺជាចម្លើយចំពោះសំណួរទី1អូខេយើងចូលសំណួរទី2យើងមើលគឺសួរថា how many brothers and sisters do you have អញ្ចឹងតើអ្នកមានបងប្អូនប្រុសស្រីប្រមាណអ្នកចឹងយើងអាចឆ្លើយតាមចំនួនជាក់ស្ដែងទៅឧទាហរណ៍ខ្ញុំដាក់ថា I have 3 brothers but no sisters ចឹងខ្ញុំមានបងប្អូនប្រុស3នាក់ប៉ុន្តែគ្មានបងប្អូនស្រីទេចឹងយើងដាក់បងប្អូនស្រីតិចផងឬក៏យើងនិយាយថា I have 1 brother and 1 sister ចឹងខ្ញុំមានបងប្អូនប្រុសម្នាក់បងប្អូនស្រីម្នាក់ចឹងយើងដាក់តាមចំនួនជាក់ស្ដែងដែលយើងមានមកលេខ3សួរថា what are your brothers and sisters names ចឹងតើបើសិនជាយើងមានបងប្អូនប្រុសស្រីប្រហែលយើងឆ្លើយមកថាតើគាត់មានឈ្មោះខ្លះចឹងយើងអាចឆ្លើយតាមធម្មតាឈ្មោះរបស់គាត់ទៅចឹងថា my brother's name is Suwan and my sister's name is Jessica អូខេហ្នឹងគឺជាឧទាហរណ៍ទេអូខេឥឡូវយើងមើលសំណួរទី4គេសួរថា do you get along with your siblings ចឹងតើអ្នកចុះសម្រុងគ្នាជាមួយបងប្អូនរបស់អ្នកដែរទេចឹងត្រូវគ្នាឬក៏ភាសាបកកាយគ្នាអត់ចឹងណាចឹងយើងមើលចម្លើយឧទាហរណ៍ខ្ញុំដាក់ថា yes I get along well with my siblings we enjoy playing games and spending time together អញ្ចឹងខ្ញុំបាទឬក៏ចាស់និយាយបើសិនជាស្រីឆ្លើយចាស់តាមហ្នឹងទៅអញ្ចឹងខ្ញុំមានតំណែងល្អជាមួយបងប្អូនរបស់ខ្ញុំអញ្ចឹងយើងតែងតែរីករាយក្នុងការលេងហ្គេមអញ្ចឹងទៅចំណាយពេលជាមួយគ្នាទៅហ្នឹងចម្លើយ yes ទេឬក៏ឆ្លើយមួយទៀតថាឧទាហរណ៍ថា I have a good relationship with my siblings we share similar interests and often hang out together អញ្ចឹងខ្ញុំមានតំណែងល្អជាមួយបងប្អូនរបស់ខ្ញុំអញ្ចឹងយើងតែងតែចែកម្លែកថាយើងមានចំណាប់អារម្មណ៍ផាកផែគ្នាអញ្ចឹងណាហើយតែងតែដើរលេងជាមួយគ្នាអញ្ចឹងទៅអញ្ចឹងអានេះគឺជាអ្វីដែលល្អដែលយើងមានស្តីគ្នាឬក៏ចម្លើយមួយទៀតយើងមើលថា no sometimes we have argument ឬក៏ we argue about something about sharing something like toys or food អញ្ចឹងយើងអាចលុបពាក្យ have ចោលទៅអញ្ចឹង sometimes we argue about sharing something like toys or food អញ្ចឹងអត់ទេអញ្ចឹងករណីយើងរៀនបកស្រាយទីថាជួនកាលយើងមានការបកកាយគ្នាទៅចែកគ្នាឬក៏បកកាយគ្នាតទៅជាមួយនឹងរបស់លេងឬក៏ពេលបានអីញ៉ាំបកកាយគ្នាទៅដដើមគ្នាទៅអញ្ចឹងយើងអាចឆ្លើយបានអញ្ចឹង sometimes we argue about sharing something like toys or food អូខេអញ្ចឹងយើងលុបពាក្យ have ចោលមួយទៅអូខេនៅយើងមើលលេខ5គេសួរថា are you the oldest amongst your brothers and sisters អញ្ចឹងតើអ្នកមានអាយុច្រើនជាងគេឬក៏តើអ្នកបងគេឬក្នុងចំណោមបងប្អូនប្រុសស្រីបងហ្នឹងអញ្ចឹងបើសិនជាយើងបងគេឬក៏ប្អូនគេអាចឆ្លើយថា I am the oldest among my siblings អញ្ចឹងខ្ញុំបងគេតែបើយើងបើគេកូនបើយើងឆ្លើយថា I am the youngest among my siblings អូខេឬក៏យើងនិយាយថា I am the third child in my family អញ្ចឹងបើយើងកូនទី2យើងនិយាយថា I am the second child បើកូនទី3យើងថា I am the third child ហ្នឹងទៅអូខេយើងអាចឆ្លើយតាមនោះបានទី6យើងមើលwhat are your mother or father like អញ្ចឹងតើឪពុកឬក៏ម្ដាយរបស់អ្នកចូលចិត្តអ្វីចឹងអាចឆ្លើយតាមចំណងចំណុចដែលគាត់ចូលចិត្តជាក់ស្ដែងសំណួរហ្នឹងមានសំណួរមួយទៀតគឺស្តីគ្នាដែរត្រូវតែប្រយ័ត្នចឹងមើលឧទាហរណ៍ថា my father likes to watch the news in the evening អញ្ចឹងឪពុករបស់ខ្ញុំចូលចិត្តមើលព័ត៌មាននៅពេលល្ងាចអញ្ចឹងណា
ហើយដល់ពេល my mother likes to cook delicious food អញ្ចឹងចំណែករបស់ខ្ញុំចូលចិត្តចម្អិនម្ហូបឆ្ងាញ់ៗហ្នឹងទៅអញ្ចឹងអានេះគឺជាចំណងចំណូលចិត្តរបស់គាត់ហើយសំណួរស្រដៀងគ្នាគឺ what is your mother or father like អញ្ចឹងកាលណាគេសួរពី what is like អានេះគឺសួរពីលក្ខណៈអត្តចរិតអញ្ចឹងណាមិនអញ្ចឹងតើឪពុកម្ដាយរបស់អ្នកមានលក្ខណៈបែបណាមានចង់ថាចរិតរបស់គាត់បែបណាអញ្ចឹងអានេះគឺសំដៅទៅលើខាងក្នុង personality អូខេឧទាហរណ៍ថា my mother is kind and helpful អញ្ចឹង my mother or father អញ្ចឹងម្ដាយឬឪពុករបស់ខ្ញុំចិត្តល្អនិងចេះជួយអ្នកដទៃទៅអញ្ចឹង helpful ចេះជួយទូករយៈគេហើយ kind នឹងចិត្តល្អឬក៏និយាយថា my mother or father is caring and hardworking they always take care of our family អញ្ចឹងឪពុកម្ដាយរបស់ខ្ញុំហ្នឹងគាត់ចង់ថាគាត់ចូលចិត្តទុកដាក់មែនតើហើយឧស្សាហ៍ព្យាយាមទៅគាត់ប្រឹងប្រែងធ្វើការទៅពួកគាត់តែងតែមើលថែគ្រួសាររបស់យើងអញ្ចឹងអាហ្នឹងគឺជាឧទាហរណ៍អូខេសំណួរទី7គេសួរថា what are your parents occupations អញ្ចឹងតើឪពុកម្ដាយរបស់អ្នកមានមុខរបរជាអ្វីតើការងាររបស់គាត់គឺជាអ្វីអញ្ចឹងការងារយើងអាចសួរបានច្រើនរបៀបឧទាហរណ៍ថាទី1នេះគេសួរថា what are your parents occupations រៀងផ្លូវការទៀតសំណួរហ្នឹងសំណួរទៀតយើងអាចសួរថា what are your parents jobs ហ្នឹងសាមញ្ញឬក៏យើងនិយាយថា what do your parents do អញ្ចឹងយើងអាចសួរបាន3ហ្នឹងដែលវាមានន័យដូចគ្នាសួរតែទៅមួយការងាររបស់ឪពុកម្ដាយរបស់យើងអញ្ចឹងអាចឆ្លើយទៅអាចថា my mom is a teacher my mom is a nurse my mom is a doctor dad is an engineer ឬក៏ office worker អញ្ចឹងឆ្លើយក្នុងម៉ាត់របស់ខ្ញុំគឺជាគ្រូបង្រៀនជាកលិនបឋាយិកាជាវិជ្ជបណ្ឌិតអញ្ចឹងណាហើយឪពុកម្ដាយរបស់ខ្ញុំគឺជាវិស្វករជាបុគ្គលិកការិយាល័យជាដើមឬក៏យើងឆ្លើយថា my mother works as យើងអាចឆ្លើយថា my mom is ឬក៏ my mother works as យើង work ឯងធ្វើការជា work as a cleaner a cook អញ្ចឹងand my father works as a security guard or office worker អញ្ចឹងcleaner នេះគឺអ្នកអនាម័យបុគ្គលិកអនាម័យហើយគ្រូនឹងចុងភៅអញ្ចឹងណាហើយ security guard ហ្នឹងគឺសន្តិសុខអូខេអញ្ចឹងអានេះគឺជាឧទាហរណ៍ទេអញ្ចឹងបើសិនជាឪពុកម្ដាយយើងធ្វើអីយើងអាចរកការងារបែបហ្នឹងមកដាក់ឡើងឆ្លើយកន្លែងហ្នឹងទៅអូខេសំណួរទី8គេសួរថា do you have any nieces or nephews អញ្ចឹងតើអ្នកមានក្មួយប្រុសឬក៏ក្មួយស្រីអត់អញ្ចឹងយើងមានអត់ក្មួយប្រុសក្មួយស្រីអញ្ចឹងបើឧទាហរណ៍យើងមានយើងអាចថា I have a niece I have a nephew ឬក៏មានប្រមាណយើងអាចចំនួនតាមនឹងមកតាមជាក់ស្ដែងមកឧទាហរណ៍ថា I have several nieces and nephews អញ្ចឹងគាត់មានក្មួយប្រុសក្មួយស្រីជាច្រើនអ្នក3 4នាក់អញ្ចឹងទៅបើសិនអត់ដឹងច្បាស់បើដឹងចំនួនច្បាស់យើងដាក់មក I have 2 nieces and 1 nephew អញ្ចឹងទៅអញ្ចឹងអាចដាក់ចំនួនច្បាស់បែបហ្នឹងអូខេសំណួរទី9គេសួរថា do you stay with your parents អញ្ចឹងតើអ្នកស្នាក់នៅជាមួយឪពុកម្ដាយរបស់អ្នកដែរទេអញ្ចឹងមានអ្នកខ្លះគាត់នៅជាមួយឪពុកម្ដាយអ្នកខ្លះគាត់នៅមួយពូមីងអ្នកខ្លះនៅជាមួយមិត្តភក្តិអញ្ចឹងទៅចឹងយើងអាចឆ្លើយតាមនឹងបានយើងអាចនិយាយថា yes I stay with my parents អាហ្នឹងសំណួរស្របទេណាបាទខ្ញុំចូលស្នាក់នៅជាមួយឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងទៅyes I live with my parents ចឹង I live and I stay នេះគឺដូចគ្នាទេយើងអាចប្រើមួយណាក៏បានដែរឬក៏យើងថា no I share a room with my friends in a rent house ចឹងបើសិនអត់ទេអ្នកក្នុងមួយចំនួនគាត់នៅបន្ទប់ជួលជាមួយមិត្តភក្តិរបស់គាត់ចឹងគាត់អាចឆ្លើយបែបនេះបានឬក៏យើងឆ្លើយថា no I stay in space accommodation with my friends ចឹងអ្នកខ្លះគាត់រស់នៅកន្លែងស្នាក់នៅរបស់កន្លែងណាមួយអញ្ចឹងណាអូខេយើងអាចយកមើលចម្លើយគំរូបានឥឡូវយើងមើលសំណួរចុងក្រោយទី10គឺសួរថា who are you most like in your family អញ្ចឹងម្ដងទៀតហើយគឺតើអ្នកដូចយ៉ាងណាជាងគេក្នុងគ្រួសាររបស់អ្នកអញ្ចឹងដូចហ្នឹងអាចសំដៅទៅលើតាចរិតរបស់យើងបុគ្គលិកលក្ខណៈរបស់យើងណាអញ្ចឹងយើងអាចឆ្លើយថា I am most like my mom or my dad អញ្ចឹងខ្ញុំដូចប៉ាឬក៏ដូចម៉ាក់អញ្ចឹងយើងរើសមួយមក I am most like my dad ឬក៏ I am most like my mom អញ្ចឹងទៅអូខេឥឡូវយើងមើលបន្តទៀត I think I am most like my mom and dad because we share similar interests ចឹងអ្នកខ្លះគឺគាត់ដែលកណាថាគាត់ដូចឪពុកម្ដាយឬឪពុកឬក៏ម្ដាយតែយើងរើសជាមួយមកហើយអាចបញ្យល់បន្តិចទៅថាពីព្រោះពួកយើងមានចំណាប់អារម្មណ៍ឬក៏ការជួយចិត្តអ្វីមួយស្រដៀងគ្នាតែអញ្ចឹង interest ហ្នឹងគឺចំណាប់អារម្មណ៍របស់យើងទៅលើអីមួយគឺដូចគ្នាឬក៏ស្រដៀងគ្នាអូខេឬក៏យើងឆ្លើយថា I believe I take after my mom and dad the most because we have similar personalities and values អញ្ចឹងខ្ញុំជឿថាខ្ញុំគេថាយកតម្រាប់តាមប៉ាម៉ាក់អញ្ចឹងទៅប៉ាឬក៏ម៉ាក់យើងអាចរើសមួយទៅអូខេច្រើនបំផុតពីព្រោះយើងមានបុគ្គលិកលក្ខណៈនិងតម្លៃការឲ្យតម្លៃលើមួយគឺស្រដៀងគ្នាទៅឬក៏យើងនិយាយថា I see myself as resembling យើង resembling នេះគឺដូច resembling my mom or dad យើងរើសមួយដែរ the most in terms of personality traits and interest ចឹងហ្នឹងចំនួនរៀងជ្រៅទៅពេលឆ្លើយប្រើបែបហ្នឹងអញ្ចឹងយើងអាចមើលបុគ្គលិកខ្មែរបានអញ្ចឹងនេះគ្រាន់តែជាចម្លើយគំរូដែលយើងយកទៅអាចថាគិតឬក៏អាចឆ្នៃតាមរបស់ខ្លួនឯងអាចឆ្លើយតាមខ្លួនឯងអូខេឬក៏យើងមានចំនួនចម្លើយដែលផ្ទាល់ខ្លួនគឺកាន់តែល្អទៀតអញ្ចឹងសរុបមកវិញយើងមានតែ10សំណួរហ្នឹងដើម្បីធ្វើការសួរឆ្លើយចំពោះប្រធានបទរបស់យើងទៅតងមួយគ្រួសារអញ្ចឹងយើងមានសំណួរទី
how many people are there in your family សំណួរទី2 how many brothers and sisters do you have ហើយសំណួរទី3 what are your brothers and sisters names ហើយទី4 do you get along with your siblings ទី5 are you the oldest amongst your brothers and sisters ទី6 what does your mother or father like ទី7 what are your parents occupations ទី8 do you have any nieces or nephews ទី9 do you stay with your parents ហើយចុងក្រោយ who are you most like in your family ចឹងសង្ឃឹមថាអ្នកនរអាចយកវាទៅអនុវត្តដើម្បីបង្កើនចំណេះដឹងភាសាអង់គ្លេសរបស់យើងទៅ speaking បន្ថែមទៀតយើងជួបគ្នានៅ topic ក្រោយទៀត thank you